បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គមយូធូបថ្ងៃនេះនឹងវិលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងឆាណែលមេឌៀមញូនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដោះស្រង់អត្ថបទនៅក្នុងស្រុកដើម្បីយកមកអានជូនពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបានស្ដាប់ នឹងទស្សនាដែលព័ត៌មាននេះគឺតកតងជាមួយនឹងច្បាប់ថ្មីបាទគឺចាប់ពីមនុស្សពីរនាក់ត្រូវតែពាក់ម៉ាស់ដើម្បីការជៀសវាងការផាកពិន័យបាទដែលព័ត៌មាននេះគឺមានចំណងជើងថាច្បាប់ថ្មីចាប់ពីពីរនាក់ឡើងទៅបើមិនពាក់ម៉ាស់នឹងត្រូវផាកពិន័យប្រាក់ពី 2 សែនរៀលដល់1លានរៀលបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាពេញចិត្តនៅព័ត៌មាននេះក៏សូមជួយចុចស៊ែរម្នាក់មួយសាប់ស្ក្រាយពីជីវនឹងរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះលោកមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានកំណត់ក្នុងប្រកាសថ្មី នៅថ្ងៃទី23ខែមិនិនាឆ្នាំ2023នេះថាពេលស្ថិតនៅទីសាធារណៈដែលមានមនុស្សច្រើនឬកន្លែងដែលមានការជួបជុំមនុស្សចាប់ពីពីរនាក់ឡើងទៅប្រជាពលរដ្ឋត្រូវពាក់ម៉ាស់ប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលបញ្ជាក់ថាបើបុគ្គលណាមិនពាក់ម៉ាស់ក្នុងទីសាធារណៈឬ ក្នុងកន្លែងដែលមានមនុស្សចាប់ពីពីរនាក់ឡើងទៅបុគ្គលនោះនឹងត្រូវទទួលទណ្ឌកម្មតាមអនុក្រឹត្យលេខ 37 អនក.ក.ប. ស្ដីពីការទប់ស្កាត់ជំងឺ COVID-19 បាទតាមអនុក្រឹត្យលេខ 37 អនក.ក.ប. បុគ្គលមិនពាក់ម៉ាស់ នៅកន្លែងដែលមានមនុស្សចាប់ពី2នាក់ឡើងទៅដោយការកំណត់របស់ក្រសួងសុខាភិបាលនឹងត្រូវទទួលការព្រមានសម្រាប់កំហុសលើកទី1ហើយបើនៅតែពាក់សំទោសនៅតែបំពានលើកទី2នឹងប្រឈមការផាកពិន័យប្រាក់ 2 សែនរៀលទៅ1លានរៀលមានប្រភេទបុគ្គលណាសំទោសមានប្រភេទបុគ្គលមួយចំនួនដែលត្រូវលើកលែងដូចជាកុមារអាយុក្រោម6ឆ្នាំដែលមានជំងឺកូវីដ-19បុគ្គលដែលមិនមានជំងឺកូវីដ-19អាចពាក់ម៉ាស់ ដោយមូលហេតុសុខភាពដោយមានការបញ្ជាក់ពីគ្រូពេទ្យបុគ្គលដែលរស់នៅក្នុងលំនៅឋានឯកជនជាមួយកំឡុងនៃការជួបជុំគ្នាក្នុងលំនៅឋាននោះកីឡាករកីឡាការិនីដែលកំពុងហាត់សមឬកំពុងប្រកួតក្នុងព្រឹត្តិការណ៍ផ្លូវការបន្ថែមពីនេះ មានកាលៈទេសៈខ្លះក៏ត្រូវលើកលែងដែររួមមានពេលធ្វើដំណើរតាមមធ្យោបាយធ្វើដំណើរឯកជនតែម្នាក់ឯងឬជាបុគ្គលដែលរស់នៅក្នុងលំនៅឋានជាមួយគ្នាក្នុងកាលៈទេសៈដែលតម្រូវឲ្យដោះម៉ាស់ជាការចាំបាច់ដើម្បីបង្ហាញអត្តសញ្ញាណបុគ្គលឬដើម្បីទទួលសេវាសុខភាពព្យាបាល ឬសេវាចាំបាច់ផ្សេងៗពេលបរិភោគអាហារពេលពិសាទឹកនិងពេលថតរូបសម្រាប់ប្រើប្រាស់ដើម្បីសម្គាល់អត្តសញ្ញាណក្នុងឯកសារផ្លូវការផ្អែកតាមប្រកាសរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលប្រភេទបុគ្គលខាងលើឬបុគ្គលដែលស្ថិតក្នុងកាលៈទេសៈទាំងនោះនឹងមិនត្រូវរងការពិន័យប្រាក់ឡើយ បាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាននឹងគឺជាមូលហេតុដែលតកតងជាមួយនឹង
ការពាក់ម៉ាស់បាទឬការមិនពាក់ម៉ាស់ចំពោះពេលវេលាបាទដើម្បីក្រសួងគេបញ្ជាក់យ៉ាងច្បាស់ច្បាស់ហើយបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានការលលុបខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា